អូបងបយអ្នកហងបាត់ទូកទូកមួយនារីហ្នឹងមែន? ចាខ្ញុំហ្នឹងឯង។ វត្តទូកងទូកមួងនារីកបីស្រពគឺបង្កើតឡើងនៅឆ្នាំ1984ហើយគឺជាស្នាប្រវត្តិរបស់អឺព្រះគ្រូចាអធិការវត្តសំឆែមហើយកាលហ្នឹងគឺជាទូកមួងរបស់បរោះឡើយឯងក៏មកក៏មានការគ្រប់គ្រងចង់ឲ្យមានទូកចៅនារីអញ្ចឹងក៏ចាប់ផ្ដើមដាក់ទូកមួងនារីវិញហើយដល់ពេលទូកមួងនារីហ្នឹងគឺបង្កើតនៅក្នុងឆ្នាំ1996។ ចំពោះកត្តាដែលជំរុញឲ្យចិត្តនាងខ្ញុំនឹងចង់ចាប់ផ្ដើមមកបាទូកនេះគឺដោយសារតែក្តីស្រឡាញ់ជាពិសេសទៀតហ្នឹងគឺនាងខ្ញុំចង់ថែរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់នៃពិធីបុណ្យអុំទូកនេះឲ្យល្អខ្ញុំចង់បង្ហាញទៅពិភពលោកថានារីគ្រប់រូបទន់ភ្លន់តែមិនទន់ជ្រាយទេ។